អីមិនជាទេមេត្រីស្លុតច័ន្ទកីឡាករបាល់ទះកម្ពុជាឈៀងភេរតបាត់បងអ្នកមានគុណមុនពេលប្រកួតជាមួយក្រុមថៃប៉ុន្តែត្រូវបានក្រុមគ្រូសាលាបាំងព្រោះខ្លាចប៉ះពាល់ផ្លូវចិត្តមិនអាយប្រកួតបាននេះរីត្រីថ្ងៃទី7ខែឧសភាឆ្នាំ2023ម្សិលមិញនេះក្រុមកីឡាបាល់ទះជ្រើសរើសជាតិកម្ពុជាបានបង្កើតប្រវត្តិសាស្ត្រថ្មីមួយក្នុងវិស័យបាល់ទះនៅកម្ពុជាបន្ទាប់ពីយកឈ្នះលើក្រុមកីឡាបាល់ទះជ្រើសរើសជាតិថៃ ក្នុងវគ្គប្រដាល់បដាច់ព្រាត់ដោយលទ្ធផល3សិតទល់នឹង2ហើយនឹងត្រូវឡើងទៅកັນវគ្គប្រដាល់ព្រាត់ដោយជួបជាមួយក្រុមកីឡាបាល់ទះបុរាជជំនឿជាតិឥណ្ឌូនេស៊ីដណ្ដើមមីដៃមីបាល់ក្រឡេកមុខមើលសមាជិកក្រុមជំនឿជាតិបាល់ទះកីឡាក៏ឈៀងភិររតនេះវិញគូឲ្យសោកសង្្រេងណាស់ដោយបានបាត់បង់អ្នកមានគុណមុនពេលប្រកួតជាមួយក្រុមថៃប៉ុន្តែត្រូវបានក្រុមគ្រូសាសល្យបាំងព្រោះហេតុថាខ្លាចប៉ះពាល់នៅក្នុងការប្រកួត បေါ်យងតាមប្រភពគណនី Facebook ផ្ទាល់របស់ឯកឧត្តមខៀវកੈਂញរិតបានបញ្ជាក់ថាតាមបីជិនសមាជិកក្រុមជំនុំជម្រះជាតិបាល់តែរកម្ពុជាទូណេទីលីប្រូកីឡាករឈៀងភិរតបានបាត់បង់អ្នកមានគុណម្នាក់មុនពេលប្រកួតជាមួយក្រុមជំនុំជម្រះជាថៃប៉ុន្តែត្រូវបានក្រុមគ្រូសាល្យនិងបាំងដោយហេតុថាខ្លាចប៉ះពាល់ដល់ផ្លូវចិត្តមិនអីប្រគួរតបានដំណឹងសោកសៅនេះទៅបតែទំលាយក្រៅពេលកម្ពុជាយកឈ្នះថៃឡើងវគ្គផ្តាច់ព្រ័ត្រដល់ដើមថ្ងៃមិញសូមចូលរួមរំលែកទុក្ខផង ដែលនៅក្នុងនោះគណៈនៃសอลវណ្ណាដែលជាអ្នកផុសបានសរសេររៀបរាប់ថាប្អូនសំតោណាបងប្អូនបានលះបางបងព្រោះខ្លាចប៉ះពាល់ដោយការប្រគួតរបស់បងព្រោះជាការប្រគួតប្រវត្តិសាស្ត្រពួកខ្ញុំគ្មានបំណងតែបងតែអ្នកគ្រប់គ្នាដឹងពីអារម្មណ៍បងเติบសម្រេចចាប់ធ្វើបែបហ្នឹងបងធ្វើចិត្តឲ្យបានណាបងរឹងមាំណាបងនៅសอลតែមួយប្រគួតទៀតទេសំតោណាបងប្អូនអង្គុយស្រែកឲ្យបងទាំងអ៊ូលដើមត្រង់ស្ទើរតែបែកពេលឃើញមុខបង ប្រររ័តចានេះគឺជារឿងរ៉ាវដ៏សោកសង្រេងខ្លាំងមែនតេមុនពេលប្រគួតគឺអ្នកមានគុណរបស់លោកភិរតបានទទួលមរណភាពហើយប៉ុន្តែដោយខ្លាចប៉ះពាល់ដល់អារម្មណ៍នឹងមិនមានស្មារតីគ្រប់គ្រាន់នៅក្នុងការលេងក៏បានធ្វើឲ្យក្រុមគ្រួសារមិត្តភ័ក្ដិបងប្អូនគឺបានលះបង់អំពីការទទួលមរណភាព របស់អ្នកមានកូនរបស់គាត់តល់តែប្រគួតចប់ទៅបានទំលែង5គឺគាត់រំពេលនោះគឺគាត់ពិបាកទៅទៅយកខ្លាំងមែនតើបតើទទួលបានលទ្ធផលល្អបែបជាទទួលបានដំណែងអាក្រក់ភ្លាមភ្លាមចា៎ឲ្យក៏សូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំចំពោះក្រុមគ្រួសារនិស្សិតផងដែរអរគុណច្រើនព្រមទាំងអស់គ្នាតាក់តងនឹងពរមីនេះដែរក៏សូមអញ្ជើញតើត្រឹមនេះសូមអរគុណសូមគោរពលា